អប្សរានេះគឺស្តៀងជាមួយនឹងស៊ីឡាំងស៊ីឡាំងដែរទេវាចេញមកពីស៊ីឡាំងហ្នឹងឯងមិនថាស្តៀងទេវាមេវាគឺស៊ីឡាំងឯងអញ្ចឹងយើងត្រូវរកចំណុចកដាលអីរបស់យើងដូចមុនអញ្ចឹងតែរៀបប្លង់ឲ្យ fit ណាថាក្រដាសយើងហ្នឹងប៉ុណ្ណាអញ្ចឹងគឺយើងរៀបប្លង់ឲ្យសមល្មមផងកុំឲ្យតូចកុំឲ្យអីពេកកដាលផ្ដេកមិនបាច់រកក៏បានដែរសំខាន់គឺកដាលប្រឈរនេះហើយយើងវាស់សមាមាត្រវាទៅតឹងសរុបកម្ពស់សរុបមួយនេះទៅតឹងមួយអញ្ចឹងមកហើយយកទៅធៀបមួយកម្ពស់សរុបយកអាហ្នឹងយកខ្នាតហ្នឹងទៅវាស់ទៅឃើញតែបាន1 2 3 3បន្តិចណាម្ដងទៀតមើលគីឡូ3គុត1 1 2 3អេ3.2អីណោះដោយសាររូបតូចខ្ញុំផ្ដាំឲ្យផ្ដាំទៀតបើ print ចេញក្រៅគឺ perfect ហ្មង the best ហ្មងបើចឹងតឹងមួយកម្ពស់3.2អញ្ចឹងយើងកំណត់ផ្ដេកយើងមុនមកកំណត់បាតសិនណាកំណត់បាតថៃបាតយើងកំណត់យកធម្មតាប៉ុណ្ណេះហើយយើងកំណត់តឹងវាអត់បាច់ប៉ិនគេទេណាសំខាន់យើងឲ្យខ្លួនឯងទេប៉ុណ្ណាឲ្យសមក្រដាសរបស់យើងនេះឥឡូវប៉ុណ្ណឹងអោបជុំវិញអាខ្សែក្រដាសហ្នឹងអញ្ចឹងបើអាហ្នឹងមួយត្រូវយកអាមួយរបស់យើងរាប់ឡើង3.2ដែរយកមួយរបស់យើងរាប់ឡើងចឹងមក1 2 3ចង់ដឹងចុច2ប៉ុណ្ណាដាក់ឲ្យពេញសិនមកអានេះ5.5ចុច2វាស្ទើរពាក់កណ្ដាល5ណាប៉ុណ្ណាអញ្ចឹងនេះទម្រង់រួមរបស់យើងយើង align អានេះឲ្យត្រង់ជាមួយក្រោមមកខ្ញុំគូតូចទេណាតែតាមពិតយើងត្រូវគូឲ្យ fit ក្រដាសបញ្ឈរមកតោះណាយើងបញ្ឈរក្រដាសមកហើយស្រាលស្រាលមែនតើណា sketch អញ្ចឹងអត់មានត្រូវធ្ងន់ទេហើយយើងរកកលៈសំខាន់សំខាន់គឺកនេះកន្លែងកនេះតើកនេះប្រហែលភាគអញ្ចឹងយើងវាស់កហ្នឹងមួយភាគចាមួយភាគចុះក្រោមមករាប់រាប់ទៅក្រោមធៀបមួយក្រោមមិនហ្នឹងមួយហើយយើងរាប់ចុះក្រោម1 2 2កន្លះមកក្រោម2កន្លះហើយវាមួយទាំងអស់ប្រហែលមិន3កន្លះហើយណាអញ្ចឹងយើងចែកធ្វើម៉េចឲ្យបាន1 2 3ហើយសល់កន្លះស្មានស្មានទៅមកយើងព្រៀងព្រៀងទៅមកអត់ទេមកក្រោមទៀត1 2 3ហើយសល់កន្លះ1 2 3សល់កន្លះ1 2 3ហើយអានេះវាសល់ពាក់កណ្ដាលចេះតើណា1 2 3ហើយអានេះសល់0.5នេះនេះ0.5 1 1 1ហើយអានេះគឺ0.5អញ្ចឹងត្រឹមនេះឯងដែលជាកនេះកន្លែងនេះណាអញ្ចឹងហើយមកក្រោមនេះគឺក្រោមនឹងបន្តិចយើងអាចវាស់ពភាកបានប៉ុន្តែបើយើងបកកែភ្នែកយើងស្មានហ្មងទៅហ្នឹងហើយចំពោះទំហំលើនេះគឺយើងអាចធៀបជាមួយនឹងយើងយកអាតឹងហ្នឹងមកធៀបជាមួយតួខ្លួនវាបានប៉ុន្មានដង1 2 2កន្លះហើយណាអញ្ចឹងយើងចែកអាតួខ្លួនហ្នឹងឲ្យបាន2កន្លះសិន1 2ហើយយកអាមួយនេះឯងមកធ្វើជាទំហំយកអាមួយនេះមកធ្វើជាទំហំមាត់កដបហ្នឹងអានេះហើយវិធីចឹងបើយើងបកកែភ្នែកមិនបាច់វាស់បានទេវាស់ហ្នឹងក៏វាស់បែបចក្ខុវិស័យភាពតាវាស់បែប visual measuring តាមិនទៅសុក្រិតអីដូចវាស់ម៉ែត្រមែនទេស្មានតាអានឹងវិធីស្មានណាវិធីស្មានឲ្យសុក្រិតបំផុតណាតើណាមិនថាវាស់ហ្នឹងហើយគឺគូហើយគឺថាបេះបិទ100%ទេប៉ុន្តែដូចធ្លាប់និយាយចឹងថារូបដូចវាមិនចាំបាច់ធ្វើមិនខុស1មីលីម៉ែត្រអត់បានណាចានេះគឺ contour របស់វាគឺវងណាកុំភ្លេចវាដូចជាអញ្ចេះដូចខ្ញុំបញ្យល់មុនហ្នឹងអញ្ចឹងបាល់មកពីក្រោមឃើញអញ្ចេះតែខ្ពស់បន្តិចគឺឃើញ oval ellipse គឺកាន់តែ ellipse ទៅ ellipse ទៅអញ្ចឹងកាន់តែទៅលើវាកាន់តែត្បៀតតូចទៅអញ្ចឹងហើយខាងក្រោមនេះយើងអាចវាស់ដូចរបៀបស៊ីឡាំងបាញ់មិញអាចគិតក្រោមបន្តិចណាដូចខ្លីពេករក contour របស់វាអញ្ចឹងខិតមកលើវាអត់សូវមូលខ្លាំងទេហើយនេះមាត់ដបលើមាត់ដបលើឥឡូវកាន់តែត្បៀតដូចអានេះដូចជា ellipse មួយនេះអានេះគឺដូចជា ellipse នៅក្នុងតំបន់នេះហើយក្រោមនេះគឺដូចជា ellipse ក្នុងតំបន់នេះឃើញទេសមាមាត្រគ្នាអញ្ចឹងថាណាព្រោះគនូបែបនេះគឺយើងគូបែប realistic អញ្ចឹងហើយយើងត្រូវ refine ធ្វើកែលម្អវាដូច្នេះបើយើងដិតក៏ក្រិចដែរអញ្ចឹងអានេះដូចជាខ្លីពេកណាយើងលួចមកក្រោមតិចទៀតនេះអង្កត់ចិត្តខាងក្រោមវាណាអានេះគឺអង្កត់ចិត្តខាងនេះវាអាចខ្វែងអញ្ចឹងស្រួលមើលស្រួលយល់អានេះគឺតែ ellipse តូចតូចកងកងចឹងមកនេះហើយទៅដើម្បីរកផ្លាកសូម្បីផ្លាកនេះក៏ត្រូវតែរកឲ្យបានច្បាស់លាស់ដែរជា contour បែបនេះហើយបានពុះចែកថាអូអានេះផ្លាកវាលៀនម្ដងណាអត់មានគូឆៅទេណាត្រូវរកអញ្ចេះអញ្ចេះហើយអកដាលហើយបានរកជា ellipse នៅជុំវិញខ្សែកដាលហ្នឹងណាវិធីអស់ហ្នឹងទៅពេលដែលយើងស្ទាត់ទៅគឺយើង sketch ឆាច់ឆាច់ទៅហ្មងបាច់គិតច្រើនលុបសម្អាត clean up វាមកនៅក្នុងដបនេះតើយើងរៀនបានមេរៀនអីខ្លះគឺតកតងនឹង material ចឹងខ្ញុំ refine sketch នឹងឲ្យបានជាក់លាក់មកតាំងទៀត។ ហើយប្រើខ្មាត់ដៃលេខតូចណាពេលដែលយើង refine shape អីហ្នឹងឲ្យចុងវា sharp ស្រួលតែម្ដងបើវិធីមួយដែលអាចឲ្យយើងគូឲ្យគូឆ្វេងឲ្យដូចស្ដាំបាននោះគឺយើងប៉ះឆ្វេងប៉ះស្ដាំប៉ះឆ្វេងណាប៉ះស្ដាំហ្នឹងអានេះគឺផ្លាកស្ដបស្រាហ្នឹងអានេះក៏រត់ទៅតាម contour ដែររត់តាមវងនៃដបហ្នឹងវងដែលជា ellipse ហ្នឹងមកក្រោមបន្តិចអត់សូវវងខ្លាំងទេយើងដឹងហើយនេះ ellipse ហ្នឹងគឺរបៀប ellipse នេះវាចាប់ផ្ដើមឡើងមកចិត្ត eye level ចិត្តកម្ពស់ភ្នែកយើងអញ្ចឹងយើងមិនចាំបាច់ត្រូវដាក់វាឃើញបើកធំពេកទេវាចាប់ផ្ដើមឡើងមកខ្ពស់ហើយហ្នឹងតែបើយើងចង់បានតែម្ខាងទេប៉ុន្តែយើងសង់ម្ខាងទៀតហ្នឹងគឺដើម្បីប្រកាសថាម្ខាងដែលយើងគូហ្នឹងគឺវាត្រឹមត្រូវណាមានម្ខាងទៀតដើម្បីធៀបវាស៊ីគ្នាអត់វា symmetry ហ្នឹងណាពាក្យយើងហៅ CC ហ្នឹង symmetrical ចឹងក្នុងសមោលនេះឃើញសមោលគេក្រើមអីហ្នឹងអាហ្នឹងដោយសារផ្ទៃទ្រវាអត់ស្មើអត់មានហេតុផលអីដែលត្រូវផ្ទៃទ្រក្រោមហ្នឹងគឺរៀងកវៈកវៈសមោលកវែងអញ្ចឹងឯងមានហេតុផលមួយគត់គឺផ្ទៃខាងក្រោមហ្នឹងគឺជាកណាត់ជាអីដែលមិនស្មើនេះ shadow ហើយយើងឃើញកន្លែងភ្លឺអស់នេះទេអាហ្នឹងគឺជា reflection ណាអញ្ចឹង reflection ហ្នឹងយើងចិត្តថាយើងច្រឡំថាសុទ្ធតែជាពន្លឺចំណាំងផ្លាតអញ្ចឹង reflection ហ្នឹងអាចជាចំណាំងផ្លាតដែលឡងពន្លឺឡងផងមួយទៀតអាចប្រែថាចំណាំងឆ្លោះមានថាវាឆ្លោះអាហ្នឹងគឺឆ្លោះរបស់អំពូលចូលណាឆ្លោះរបស់អំពូលចូលអាហ្នឹងជាចំណាំងឆ្លោះហើយទៅពេលឡងពន្លឺមកហ្នឹងហៅចំណាំងផ្លាតប៉ុន្តែនៅក្នុងការសរសេរ reflection ដែលឆ្លោះហ្នឹងគឺគេសរសេរ TION ក៏ទុយដល់ពេល reflection ដែលឡងណាឡង reflect ឡងមកវិញគេហៅគេសេ XION យើងរកវាទុកជា highlight ហ្នឹងឆ្លោះចូលក្នុងហ្នឹងឆ្លោះរៀងអំពូលហ្នឹងឯងយើងទុកសព្រៀងវាទុកសាច់ក្រដាសសតែម្ដងឲ្យដឹងទីតាំងរបស់វាឲ្យដឹង shape របស់វាជាក់លាក់ចេះមកហើយចំពោះនៅលើនេះវាគ្រាន់តែមាន highlight ភ្លឺប៉ុន្តែវាអត់ចាំងឆ្លោះពន្លឺអំពូលតែម្ដងទេវាអត់ clear ទេវាអត់ clear ជាក្រដាសសទេបន្តមកទៀតយើងចាប់ផ្ដើមវិភាគអំពី local color តែដបហ្នឹងតាមយើងគិតណាមានប្រមាណពណ៌ពណ៌អីខ្លះផ្លាកស្រាលឯធ្ងន់គឺស្រាលចាដបរៀងពណ៌ធ្ងន់យើងអត់មានរូបពណ៌មើលណាប៉ុន្តែយើងដឹងថាដបរៀងពណ៌កម្ៅអញ្ចឹងអញ្ចឹងយើងត្រូវ apply local color ដែលមាន2គឺទី1គឺផ្លាកដែលមានពណ៌ស្រាលទី2គឺដបដែលមានពណ៌ក្រមៅយើងដាក់ធ្ងន់មុនទៅដបមុនផាត់ឲ្យ smooth ស្មើគិចតែកន្លែងផ្លាកបានហើយមួយ value មួយតង់មួយ value ចឹងមកនេះគឺជាពណ៌ដើមរបស់អង្គធាតុតែម្ដងយើងមិនទាន់វិភាគថាវាគឺមានពលឺសមោលអីមិនទេគឺយើងគ្រាន់តែគិតថាវាពណ៌ធ្ងន់អត់ស្រាលគឺជាពណ៌ដើមកំណើតដែលថាបោះវាមកអញ្ចឹងយើងគិចត្រង់ក្រដាសនេះព្រោះពណ៌វាខុសគ្នាក្រដាសផ្លាកហ្នឹងណាផាត់ឲ្យស្មើសាច់ចឹងចិត្តឲ្យស្រួចដើម្បីយើងអាច control បានល្អលេខខ្ញុំកាលនេះគឺ H ណាហើយយើងគិចពលឺណាពលឺដែលយើងបានរកទុកមកប៉ក់ហ្នឹងត្រូវទុកដើម្បីឲ្យពលឺហ្នឹងវាលិចឆ្វាំងបានវាតតែផ្ទៃក្រោមហ្នឹងសតុំបន្តិចណាពេលថ្ងៃធម្មតាយើងគិតថាមានផ្កាយរះ មាន គាត់តែយើងមើលមិនឃើញណាមែនណាផ្កាយរះរហូតដូចគ្នាពលឺហ្នឹងតង់ឲ្យឃើញតោះយើងទម្លាក់មេឃខាងក្រោយផ្ទៃក្រោយហ្នឹងឲ្យសតុំដូចយប់អញ្ចឹងពេលយប់ឃើញផ្កាយផ្កាយមានរហូតនៅគាត់ថ្ងៃមើលមិនឃើញព្រោះមេឃវាសមេឃវាភ្លឺពលឺនេះទុកឲ្យបានណាប៉ក់ហ្មងមានវិធីមួយទៀតគឺយើងគូមកស្រឡាញ់ទៅហើយចាំយើងមិនយើងដកយកវិញព្រោះវិធីហ្នឹងវាអាច risking វាអាចមានហានិភ័យដែរឬដកអត់ចេញអញ្ចឹងបើយើងទុកវា more safe មានសុវត្ថិភាពជាងហើយស្មាសាច់យើងអត់ទាន់គិតអីទាំងអស់មិនទាន់គិតអីទាំងអស់ហ្នឹងសំដៅដល់ថាមិនទាន់គិតពលឺសមោមិនទាន់គិត detail មិនទាន់គិតរឿងថាវាមានចំណាំងឆ្លោះអីចូលទៅក្នុងហ្នឹងទេមួយ value ស្មើស្មើគិតតែពលឺហ្នឹងឲ្យវាឆ្វាំងអញ្ចឹងមកឲ្យលេចធ្លោអញ្ចឹងមកឃើញទេមកប៉ក់ហើយមួយទៀតគឺយើងគិតអីផ្លាកពួកអីផ្លាកពណ៌វាខុសគ្នាពណ៌ដបហ្នឹងគឺគេផលិតមកហ្នឹងគឺវាមានពណ៌រាងក្រមៅអញ្ចឹងតែម្ដងហើយដែលឃើញមានអីប្លែកមានអីផ្លេកផ្លេកដែលមានខ្មៅអីក្នុងហ្នឹងទៀតអានេះចំណាំងឆ្លោះហើយពណ៌ដើមវាកម្ៅអញ្ចឹងចំណាំងឆ្លោះឆ្លោះចូលហ្នឹងវាត្រូវតែល្ងឹតជាងពណ៌ខ្លួនវានឹងទៅទៀតអញ្ចឹងនៅពេលដែលយើងចង់មានពលឺអីនេះគឺយើងអត់មានធ្វើអីទេគឺយើងថែមតំបន់ជុំវិញហ្នឹងល្ងឹតជាងវាទៅយើងនឹងឃើញកន្លែងហ្នឹងឡើងទៅជាកន្លែងភ្លឺហើយចំពោះផ្ទៃក្រដាសសហ្នឹងយើងអាចប្រើលេខស្រាលណាដូចជា 4H ឬក៏ 2H មកពណ៌ដើមនៃក្រដាសហ្នឹងគឺវាអត់មែនជារបស់រលើបទេណាក្រដាសផ្លាកហ្នឹងអញ្ចឹងក្នុងនេះខ្ញុំប្រើ 4H ណាប្រើ 4H ជាពណ៌តំណប់មួយចោលអត់ទាន់គិតរឿងពលឺសមោលអីទេគិតរឿងថាវាសប៉ុន្តែសក៏មិនយើងទុកក្រដាសទទេទេណាឲ្យស្រួចមកចាប់ដើមចាក់ជំរឿមកតង់ទៀតដែលជំរឿអស់នោះគឺជាចំណាំងឆ្លោះចូលកន្លែងណាដែលខ្មៅព្រោះពលឺសមោលរបស់វាលែងជាក់លាក់ហើយសម្រាប់វត្ថុដែលមានភាពភ្លឺចាំងអញ្ចឹងអាឡងអញ្ចឹងណាសមោលពលឺវាអត់ជាក់លាក់ទេយើងអាចដឹងបានតាមរយៈថាខាងឆ្វេងយ៉ាងល្ងឹតជាងស្ដាំភ្លឺជាងដោយសារពលឺមកពីខាងស្ដាំណាពលឺបាទប៉ុន្តែយ៉ាងណាក៏ដោយយើងមិនអាចវិភាគដាច់ណាត់ថា ពន្លឺស្រមោលរូតយ៉ាងម៉េចទេព្រោះអីវាជាវត្ថុដែលទាញពន្លឺចូលទាញរូបភាពចូលឆ្លុះចូលបាទអញ្ចឹងទី1យើងមើលកន្លែងនេះល្ងិតហើយគែមនេះភ្លឺបន្តិចអញ្ចឹងយើងសង្កេត observe តាមហ្នឹងអានេះតង់ទី1ណាបើអត់មានពន្លឺទេយើងទៅរះស្មើចឹងហ្មងចង់ឲ្យមានភ្លឺមួយតង់ទៀតគឺយើងត្រូវតែចាក់មួយតង់ទៀតគឺតង់ទី3ឃើញទេកន្លែងនេះដល់ពេលយើងកិច្ចពន្លឺនឹងឲ្យឆ្វាំងមុតហ្មងពន្លឺនឹងចាំងហើយពីមុនយើងអត់សូវឃើញពន្លឺនឹងភ្លឺខ្លាំងទេដល់ពេលយើងសង្កត់ខាងក្រោមឲ្យកាន់តែខ្លាំងតែអានេះនោះគឺកាន់តែលិចមកពន្លឺនឹងកាន់តែលិចមកចឹងកន្លែងនេះយើងឃើញកន្លែងគែមនេះគឺរៀងភ្លឺភ្លឺនឹងអត់មានធ្វើអីគឺទុកអាទំនាប់ដំបូងនឹងជាភ្លឺនឹងហ្មងយើងគ្រាន់ថែមតង់ទី2សង្កេតមើលជាក់ស្ដែងណាព្រោះអាហ្នឹងយើងពិបាកសម័យហ៎ប៉ុន្តែមិនតែយើងយល់អញ្ចឹងហើយទោះបីយើងគូអត់មានអីមើលក៏យើងអាចនិពន្ធណាយើងបង្កើត material បែបដបអញ្ចឹងបានដែរយើងបង្កើតបែបបន្លំក៏សមដែរក៏ទៅជាដបអញ្ចឹងដែរយើងយល់ថាវាមានចំណាំងឆ្លោះតង់ទី1តង់ទី2អញ្ចឹងយើងទោះបីយើងឈីតយើងបន្លំក៏ទំនងដែរយោងទៅតាមនេះហ្នឹងឬខាងនេះវាទៅល្ងិតវិញបាតុភូតនៃចំណាំងឆ្លោះរូបភាពនេះវាប្រែប្រួលទៅតាម environment នៅជុំវិញមានអីវាទាញរូបនឹងចូលហើយណាតែនេះយើងទុកពលឺយករៀងតាមហ្នឹងចំណាំងឆ្លោះហ្នឹងវាត្រូវមានរៀងអញ្ចឹងយើងសកត់ទៅគិចទៅអានឹងវាបានរៀងហ្នឹងហើយបានពលឺហើយពលឺហ្នឹងវាភ្លឺពេកយើងចាំតម្លាក់វាមកតង់ទៀតតាមក្រោយសំខាន់យើងកំពុងតែដាក់ value ទី2ឬក៏តង់ទី2 value គឺតង់ហ្នឹងឯងកន្លែងនេះដូចជាមានឆ្នោតមួយអញ្ចឹងមកពេលដែលយើងគូគ្រឿងអលង្ការយើងត្រូវយល់អំពីភាពអាឡងអាលើបមាសផ្លាទីនលោហៈធាតុកញ្ចក់របស់អាឡងអាលើបគូលោហៈឲ្យដឹងលោហៈគូឈើឲ្យដឹងឈើគូការ៉ូឲ្យដឹងការ៉ូពលឺតូចតូចនេះគឺពឹងទៅលើអីគឺភាពប្រកែទុករបស់យើងនឹងឯងភាពប្រកែអង្កេតរបស់យើងនឹងឯងចំពោះកន្លែងណាដែលត្រូវល្ងិតហើយយើងល្ងិតអត់ដល់មិនអីទេយើងពិបាកយើងងាយថែមឯកន្លែងនេះភ្លឺពេកយើងថែមឲ្យល្ងិតមកស្ទុំបន្តិចវិញណាវាតែបាក់តដកឯងដកមិនបានថាពិបាកវាអាចលើសវាអាចឆ្លក់វាអាចពពាលអាចទៅភ្លឺភ្លឺដូចកន្លែងនេះភ្លឺនេះភ្លឺភ្លឺលើសភ្លឺពេកអញ្ចឹងយើងទម្លាក់បន្តិចទៀតទៅទម្លាក់ស្រួលហើយណាផាត់វាទម្លាក់ឲ្យស្ទុំហើយបាតក្រោមវាត្រូវមានអក្សរដឹងចឹងខ្ញុំនិយាយ1 2តែយើងកុំភ្លេចថាវាមាន2កន្លះណា1 1កន្លះ2កន្លះហ្នឹងខ្ញុំអត់និយាយទេអាហ្នឹងយើងបង្កើតខ្លួនឯងជាតំបន់អន្តរកម្មរវាង value ទី1ទី2ហ្នឹងឯងដែលបង្កើតតំបន់ half tone ដែល1កន្លះ2កន្លះនោះពេលបិទភ្នែកប្រឹមប្រឹមមើលយើងនឹងឃើញហើយថាបើយើងលើសឬខ្វះលើសលើសអីលើសធ្ងន់លើសស្រាលណាហើយអាសាថយមើលទៅណាកុំមើលក្នុងចម្ងាយចិត្តព្រោះកាលណាយើងមើលចិត្តយូរភ្នែកយើងស៊ាំយើងលែងដឹងខុសហើយកន្លែងខ្លះត្រូវសកត់ឲ្យមុតដៃយើងត្រូវធ្ងន់ត្រូវលះហ្មងកន្លែងខ្លះត្រូវ blend កន្លែងខ្លះត្រូវមាន hard មាន soft បើ soft ទាំងអស់ជ្រាយដូចបបរអញ្ចឹងណាអត់មាន prominent ភាពមាំទាំអីទេអញ្ចឹងចិត្តឲ្យស្រួចណាចិត្តឲ្យស្រួចឲ្យខ្មាស់ដៃទិញឲ្យល្អតិចទៅកុំយកអាថោកពេកណាហើយមកលើអានេះពណ៌សទេអញ្ចឹងយើងយកលេខ H ហ្នឹងមកដាក់វត្ថុប្រធានដើមវាពណ៌សអញ្ចឹងស្រមោលរបស់សក៏មិនត្រូវយកលេខធ្ងន់ពេកដែរអញ្ចឹងលើកលែងទៅថាអូដាក់ H ទៅដូចជាវាអត់ដល់ចិត្តចាំយើងចូល 2B ធម្មតាវាមាន core shadow របស់វាកន្លែងនេះប៉ិនកុំភ្លេចថានេះគឺជាគេហៅងងឹតរបស់វត្ថុធាតុភ្លឺភ្លឺអញ្ចឹងវាអត់ល្ងិតណាស់ណាកន្លែងហ្នឹងអត់ល្ងិតណាស់ណាទេកន្លែងនេះវាមាន highlight វាបន្តិចដែរត្បិតតែវាមិនអាឡងចាំងប៉ុន្តែក្រដាសហ្នឹងក៏វាមានផ្លេករបស់វាបន្តិចដែរយើងមានអាគេមានលក់អាច័រលុបដូចខ្មៅដៃប៉ុន្តែយើងចិត្តទៅវាចេញបដូលបដូលជ័រលុបអាហ្នឹងយើងលុបចំ target ល្អយើងទិញមកណា Estomer eraser ហ្នឹងឬក៏ដូចខ្មៅដៃចុចចឹងចុចមកចេញផ្លែជ័រលុបក្រោយទៅបានយើង detail texture ឬក៏ brand mark អីនេះណាអាហ្នឹងរឿងក្រោយទេតនេអង្គុយធ្វើទៅកុំយកលេខធ្ងន់ព្រោះអីវានៅលើផ្ទៃស្រាលដែរទេស្រាលស្រាលចឹងមកហើយមាន decoration អីនេះអានេះក៏ផ្ទៃកោងដែរអាក្រដាសនេះអញ្ចឹងខាងនេះរៀងល្ងិតបន្តិចខាងនេះប្រើពីលេខ A ចឹងឯងល្ងិតតិចមកណាមកខាងនេះរៀងភ្លឺឃើញទេខាងនេះវាចាប់ផ្ដើម bend away from light ហើយនោះវាទៅក្រោយដែរអញ្ចឹងវាល្ងិតបន្តិចខាងស្ដាំណារៀងល្ងិតបន្តិចចឹងមកហើយស្អីនេះអឺដូចនិយាយអញ្ចឹងបកកែអង្គុយមើលមក